Rong chạc đầm lao rốt dôn nâu Campuchia, miền buôn krom hôn hái cất trăm chân nam pi poan mà phẩy mùi. Pi mùi chân nam tâu mùi chân nam, kê mơ khơi thao vị sai ưu xa cam yên dôn prati Campuchia, chạy tiên krom hôn thông thông chiêu màn tọp mù bát tôn huy ni dô tức prạ chi chân rộp quan liên đô lá, sang song rong chạc đầm lao rốt dôn. មុខដល់ឆ្នាំ2021ក្រុមហ៊ុនសរុបទាំង Grom hôn hiện đại, các vị trí nằm bị quan đọc mũi, rộng chạc đầm lăng rụt dân đọc bóng rụt bỏ grom hôn hiện đại. Bạn chứa rơ dụng đọc bóng sẽ tự cách bị xếp nông tức đầy khai có cống, với chỉ tí tăng, nâng chỉ cao vị trí dụng rụt nê rụt viên grom hôn khê ếch mô tớ, nâng grom hôn ly dòng phát Cambodia. Rộng chạc ní ai cùng đầm lăng rụt dân bàn chùm đuôn bây bóng cường nông vị trí nằm, chỉ prophet SUV, chỉ rốt dân tua phục vụ, រថយន្តច្រើនបាំងឡានតូរីនិងប្រភេទកូនឡានតូចៗនៅឆ្នាំ2018ទី2ក្រុមហ៊ុនដៃហានកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2018ក្រុមហ៊ុនដៃហានអូតូមានមូលដ្ឋាននៅប្រទេសកូរ៉េបានចាប់ផ្ដើមបើករោងចក្រដំឡើងរថយន្តនោះទីក្រុងបាវិតខេត្តស្វាយរៀងក្រុមហ៊ុនដំឡើងរថយន្តទី2បន្តពីហ៊ីយ៉ាន់ដៃក្នុងមួយឆ្នាំរោងចក្រអាចដំឡើងរថយន្តខ្ទង់ 20,000 គ្រឿងរោងចក្រខាងលើដំឡើងបានរថយន្តជាច្រើនប្រភេទដែលមានរថយន្តតូចសម្រាប់គ្រួសាររថយន្តសម្រាប់ដឹកភ្ញៀវរថយន្តសម្រាប់ដឹកអីវ៉ាន់និងរថយន្តសម្រាប់ដឹកកម្មករជាដើមសម្រាប់គ្រប់គងទីផ្សារក្នុងស្រុកនិងនាំចេញទៅក្រៅប្រទេសទី3ក្រុមហ៊ុន International VCV Industry Co Ltd កាលពីថ្ងៃទី23មីនាឆ្នាំ2018 ក្រុមហ៊ុនទទួលវិញ្ញាបនបត្របញ្ជាជាស្ថាពរលើគម្រោងបង្កើតរោងចក្រគុំនិងដំឡើងរថយន្តគម្រោងបង្កើតរោងចក្រគុំនិងដំឡើងរថយន្តបោះទុនក្នុងទំហំទឹកប្រាក់ប្រមាណ 4.3 លានដុល្លារសហរដ្ឋអាមេរិកអាចបង្កើតការងារបានចំនួន 800 កន្លែងរោងចក្រនេះស្ថិតនៅក្នុងភូមិត្រង់មាន់សង្កាត់អូបៃក្អមអតីតភូមិទឹកថ្លាសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ ទី4ក្រុមហ៊ុន OMA Cambodia នៅថ្ងៃទី14ខែកញ្ញាឆ្នាំ2021រោងចក្រដំឡើងរថយន្តពតដូចបោះទុនវិនិយោគប្រមាណជាង20មួយលានដុល្លារសហរដ្ឋអាមេរិករោងចក្រនោះមានទីតាំងស្ថិតនៅខុំស្នាអនសាស្រុកក្រគរខេត្តពោធិ៍សាត់ក្រុងនឹងបញ្ចប់ការសាងសង់នៅឆ្នាំ2022ខាងមុខនេះក្រោយបញ្ចប់ការសាងសង់រោងចក្រនឹងដំឡើងរថយន្ត2ម៉ូដែល រថយន្តផតរែនជឿនិងរថយន្តផតអេវរេសចំពោះគម្រោងក្នុងឆ្នាំដំបូងនឹងដំឡើងឲ្យបាន4500គ្រឿងនឹងកើននៅឆ្នាំបន្តបន្ទាប់10ឆ្នាំក្រោយក្រុមហ៊ុនផតក្រុងនឹងបង្កើនដល់20000គ្រឿងរួមទាំងបន្ថែមម៉ូដែល 33 ជាច្រើនទៀតផង